ឥឡូវយើងទៅមួយទៀតចោះបាទគឺថាបាត់កូន3ថ្ងៃបាទបាត់កូន3ថ្ងៃតែប្តឹងប៉ូលីសប៉ោះសុំអន្តរាគមន៍បាទស្ត្រីម្នាក់ប្រកបទៅដោយទុកព្រួយពេញខ្លួនតាមការរកកូនវ័យ20ឆ្នាំរបស់គាត់ដែលបានបាត់ខ្លួនដោយគ្មានដំណឹងរយៈពេល3ថ្ងៃមិនដឹងជាទៅទីណាក៏ជាប់ទៅជាមួយនឹងម៉ូតូសេរីទំនើបមួយគ្រឿងផងដែរដែលជាហេតុនាំឲ្យមានការព្រួយបារម្ភយ៉ាងខ្លាំងខ្លាចមិត្តនាំទៅធ្វើបាបយកម៉ូតូនិងប្រើប្រាស់គ្រឿងញៀនគាត់បានធ្វើដំណើរទៅកាន់ប៉ោះប៉ូលីសចោមចៅដាក់ពាក្យបណ្ដឹងសុំឲ្យនគរបាលជួយអន្តរាគមន៍ស្វែងរកកូនគាត់ផងយុវជនដែលបានបាត់ខ្លួនឈ្មោះថាវងណារ៉ុតអាយុ20ឆ្នាំមុខរបរជាកម្មករផ្នែកអនាម័យនៅក្រុមហ៊ុនផែស្ងួតតេងឡាយមានស្រុកកំណើតនៅក្នុងភូមិខ្នារុងឃុំបឹងត្រាចខាងត្បូងស្រុកសំរោងខេត្តតាកែវមានម្ដាយឈ្មោះថារស់ផាលីអាយុ48ឆ្នាំមុខរបរកសិករនិងឪពុកឈ្មោះថាយឹកធីអាយុ49ឆ្នាំមុខរបរកសិករប្រពន្ធស្ត្រីដែលជាម្ដាយបានឲ្យដឹងថាកូនប្រុសរបស់គាត់គឺកាលពីថ្ងៃទី19ខែឧសភាឆ្នាំ2017ដោយឈ្មោះថារិទ្ធនោះជាមិត្តភក្តិបានយកនាំទៅក៏ប៉ុន្តែមិនដឹងថាទៅកន្លែងណាឡើយហើយមុនពេលចាក់ចេញទៅអ្នកជិតខាងបានឃើញថាយុវជន3 4នាក់ទៀតជិះម៉ូតូទៅរកកូនគាត់បន្ទាប់មកក៏បាននាំគ្នាចាក់ចេញទៅបាត់ចំណែកកូនប្រសាគាត់ជាប់រវល់ធ្វើការមិនបានដឹងទេលុះក្រោយមកទើបដឹងបានខលប្រាប់គាត់ថាកូនប្រុសរបស់គាត់បាត់ខ្លួនទៅហើយខាងនោះគាត់ធ្វើឲ្យគាត់មានការព្រួយបារម្ភខ្លាំងសំណាក់សុវត្ថិភាពកូនរបស់គាត់ដែលជាប់ខ្លួនជាមួយម៉ូតូ Honda Dream 125សេរីឆ្នាំ2017មួយគ្រឿងទើបនឹងទិញថ្មីថ្មីទៀតរកគាត់ភ័យខ្លាចឈ្មោះថារិទ្ធនោះនាំគ្នាធ្វើបាបបង្ខំឲ្យប្រើប្រាស់គ្រឿងញៀនព្រោះជននេះតំណងជាមនុស្សញៀនថ្នាំផងប្រភពលើកខាងលើបានបន្តថានៅពេលបានជួបឈ្មោះរិទ្ធគាត់បានសួរថាកូនគាត់នៅឯណាត្រូវបានជននោះឆ្លើយថាអត់ដឹងទេហើយប្រាប់ថាកូនទៅជាមួយនឹងគេមែនប៉ុន្តែក្រោយមកបែកគ្នាបាទបែកផ្លូវគ្នាហើយខ្លួនមិនបានដឹងថាកូននោះទៅណាទៀតទេហើយការឆ្លើយនោះគឺគាត់អត់ជឿទេហើយបើទោះបីជាបាត់ណាទៅបានទៅនគរបាលនគរបាលប៉ោះចំចៅជួយឈ្មោះរិទ្ធដើម្បីសាកសួរដែរក៏ប៉ុន្តែនគរបាលប្រាប់ថាគ្មានភស្តុតាងសម្រាប់ដាក់បន្ទុកទៅលើជនទេមិនអាចហៅបានឡើយដូច្នេះគាត់មិនដឹងថាតើគិតគូរធ្វើយ៉ាងដូចម្តេចទេជាចុងក្រោយស្ត្រីរូបនោះបានបង្ហើបបាទហៅបាទដឹងហើយហៅឲ្យកូនប្រញាប់មកត្រឡប់មកផ្ទះវិញបើបាត់ម៉ូតូក៏បាត់ទៅចោះអាចរកលុយទិញទៀតបានឪពុកម្តាយមិនប្រកាន់នឹងកូនឡើយបើបាត់ម៉ូតូមែនចាំម៉ែឪទិញឲ្យទៀតឲ្យតែកូនមកវិញដោយសវត្ថិភាពគ្មានរឿងអ្វីកើតឡើងនោះគឺជារឿងសប្បាយចិត្តណាស់ទៅហើយក៏ដឹងថាកូនប្រុសគាត់ប្រហែលជាបាត់ម៉ូតូទើបមិនហ៊ានចូលផ្ទះហើយរឿងមួយទៀតប្រសិនបើដឹងថាកូនលងខ្លួនទៅប្រើប្រាស់គ្រឿងញៀននោះគាត់ម្តាយនឹងនាំទៅដាក់មណ្ឌលបន្សាបគ្រឿងញៀនមិនទុកឲ្យខូចអនាគតទេហើយបើមានកូនបាទអ្នកណាឃើញកូនគាត់សូមបងប្អូនទាំងអស់គ្នាជួយផ្ដល់ដំណឹងតាមរយៈប៉ុស្តិ៍ចោមចៅផងបាទចាអាណិតណាស់បាទម្តាយអសូរណាបាទទៅរកកូនហើយកូននោះដើរជាមួយពួកជើងខូចដែរបាទខ្លាចតែបាត់ម៉ូតូហើយវាប៉ះពាល់ដល់សុវត្ថិភាពគាត់ទៀតណាបាទខ្លាចចាប់តែគេប្លន់ម៉ូតូគេទៅបាទឬក៏មិត្តភក្តិដែលសែបគ្រឿងញៀនធ្លាប់ដើរជាមួយគ្នានឹងចាយកទៅផ្លុំចោលនៅណាទៅមិនបាទហ្នឹងជារឿងមួយដែលយើងឃើញថាអាជីវកម្មកន្លងមកគាត់បាទបបាក់ខ្លាំងណាស់បាទគាត់បបាក់ខ្លាំងណាស់ចាជាពិសេសស្ត្រីមេម៉ាយចាអាណិតគាត់ណាដែលសារតែគាត់មេម៉ាយគាត់ត្រូវរ៉ាប់រងចាគាត់ដើរតួជាប្តីផងជាបាក់ជាប្រពន្ធផងចឹងគឺគាត់មានពេលថែរក្សាកូនគាត់ណាបាទចឹងហើយបានយើងឃើញថានេះជារឿងមួយដែលសង្ឃឹមតាប្អូនប្រុសបានឃើញណាព័ត៌មានអាណិតទឹកចិត្តម្ដាយផងណាកំពុងតែតាមរនេះអត់ខ្វល់ទេកូនបាត់អីបាត់ទៅចាឲ្យទៅសល់ជីវិតមកវិញបាទមិនស្ដីបន្ទោសទេឲ្យទៅបានកូនមកវិញហើយទោះបីជាកូនធ្វើខុសមិនបាននៅតែក្រោយនៅតែអត់អោនឲ្យជានិច្ចចឹងសង្ឃឹមថាយល់ទឹកចិត្តនេះឲ្យបាន
មកវិញផងហើយបើពីណាបានដឹងស្គាល់គាត់ឬកូនគាត់ឲ្យជួយផ្ដល់ដំណឹងទៅប៉ូលីសផងបាទអរគុណ